ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំបានមកធ្វើវីដេអូនៅក្នុងបរិវេណផ្ទះរបស់ខ្ញុំផងដែរពុកម៉ែបងប្អូនហើយនេះគឺជាទស្សនវិជ្ជានៅខាងមុខផ្ទះរបស់ខ្ញុំគឺមុខផ្ទះរបស់ខ្ញុំឥឡូវនេះគឺគេមានផ្លូវបេតុងហើយពុកម៉ែបងប្អូនដោយសារតែខាងឃុំគឺគេបានចុះធ្វើឲ្យប្រជាពលរដ្ឋផងដែរហើយឃើញថាផ្លូវបេតុងនេះគឺធ្វើប្រវែងប្រហែលជា300 ម៉ែត្រពុកម៉ែបងប្អូនហើយគឺធ្វើឲ្យពុកម៉ែបងប្អូនគាត់មានភាពងាយស្រួលនៅក្នុងពេលរដូវវស្សាអីគឺគាត់មានផ្លូវល្អសម្រាប់ដើរទៅទិញម្ហូបនៅផ្សារផងដែរហើយនេះគឺជាទស្សនវិជ្ជាដែលខ្ញុំបានថតនៅក្នុងបរិវេណផ្ទះរបស់ខ្ញុំផងដែរឃើញថានៅរដូវវស្សានេះឃើញថាទេសភាពគឺមេឃសតុំត្រជាក់ស្រួលមែនទែនពុកម៉ែបងប្អូនហើយមានមន់មានខ្ញុំបានដាំបន្លែដាំអីចឹងពុកម៉ែបងប្អូនដែលជាដំណាំបន្ទាប់បន្សំរបស់ខ្ញុំផងដែរដែលម៉ែរបស់ខ្ញុំជាមួយខ្ញុំហ្នឹងជាមួយបងអីរបស់ខ្ញុំហ្នឹងក៏គាត់ដាំសម្រាប់ហូបខ្លួនឯងផងដែរនេះគឺខ្ទមរបស់ខ្ញុំផងដែរពុកម៉ែបងប្អូនហើយខ្ញុំដេកពេលយប់គឺខ្ញុំដេកនៅក្នុងខ្ទមនេះដែរហើយនេះក៏ជាដំណាំធម្មជាតិបែបសុខស្រែចម្ការអញ្ចឹងពុកម៉ែបងប្អូននៅក្នុងបរិវេណផ្ទះរបស់ខ្ញុំផងដែរអត់មានអីទេពុកម៉ែបងប្អូនគឺនេះជាទស្សនវិជ្ជាបែបសាមញ្ញបែបសុខស្រែចម្ការយើងណាគឺជីវិតសាមញ្ញគឺមានក្តីសុខមែនទែនពុកម៉ែបងប្អូនទោះបីជាយើងមិនសូវមានលុយប៉ុន្មានក៏យើងអាចរស់នៅមានភាពសុខដុមរមនាយ៉ាងសុខសប្បាយផងដែរដែលយើងរស់នៅជាមួយជីវិតបែបធម្មជាតិចិញ្ចឹមមាន់ចិញ្ចឹមទាចិញ្ចឹមសត្វអីចឹងពុកម៉ែបងប្អូនបែបជីវិតស្រុកស្រែចម្ការអញ្ចឹងពុកម៉ែបងប្អូន